ស្រីអូនរមបាក់ពាំងនំសុំអូនអើយអមោះតាំវេលាស្រីបានណាក្នុងពេលអើយថ្មនឹងសុំអូនចាញ់អើយមកតាមដៃអូនញញឹមរងចាំអូនណាស្រីអីអើលោកមេបារងចាំអចងដៃអើយចាយ៉ងស្វងសុខមែនងរាប់បាក់ពេលនោះសុំអូនចេញមកផ្ទឹមពិតជាមានស្រីសុស្ដីចេញមង្គលមែនងបើសិនជាមានបានអ្វីជាបន្តអូបាទចេញមកតាមមិញដោយពិព្រឹកចឹងបាទបើសិនជាមានបានអ្វីជាបន្តស្រីសុស្ដីជ័យមង្គលមែនងបើសិនជាមានបានអ្វីជាបន្តពីអើយសូមអញ្ជើញវិញ្ញាណខណ្ឌជីដូនជីតាណែទូបីលោកនៅចិត្តឆ្ងាយម្ដេចមេត្តាសូមលោកអញ្ជើញចូលរោងជ័យជើញខ្សែផ្សោយផល្លាអាហារចំណីកូនចៅរៀបចំសែនព្រេនថ្មីថ្មីសូមលោកអញ្ជើញមកខ្សែផ្សោយនឹងចំណីទៅជូនពរជ័យដល់កូនចៅប្រៅបាទ
ុំបានណាសេចក្តីសុខណាអរណាលោកអីច្រមាផ្លឹបផ្លឹបអើយបោកបាច់បោកបាច់ចាយពេញទឹកអរណាលោកអើយទៅដល់ត្រើយនេះវិច្ទាំងវិច្ទាំងសំពីអើដល់ត្រើយនេះជូនពរជូនអបិសេកេសាពពន្ធានាងអកាបតាបមា
តតសុញ្ញាខាតាំងសមាំងកលាំងសពភាសាំងសហតេតាំងសកណោសមហតតចសយាថាងប្រមចារីសពតិអកេណាំងកាយកម្មងវាចាកម្មងបតិអកេណាំងបតិអកេណាំងមនោកម្មងបនិធិទេបតិអកេណាបតិអកេណានិកាធានលភន្តតេបតិអកេណេយយន្តោបតិយាមោលេសក្ឆានាំងនន្តិវឌ្ឍនោអេវង្វង្វិជ្ជយោហោអជ្ជយាសជ្ជយមង្គលេអបរាជិតបលង្កេសីសេបតវិបោខរេអភិសេកេសាពពុទ្ធានាងអកេបតតោបមោសតសុញ្ញាខតតាំងសមង្គលាំងសុពភាតាំងសហតិតាំងសកណោសមហតតោចសយតថាំប្រមាចារីសពតិអកេណាំងកាយកម្មងវាចាកម្មងបតិអកេណាំងបតិអកេណាំងមនោកម្មងបនិធិតេបតិអកេណាបតិអកេណានិកានធានលភន្តតេបតិអកេណេយយន្តោបតិយាមោលេសក្ឆានាំងនន្តិវឌ្ឍនោឯវង្វង្វិជ្ជយោហោវជ្ជយាសជ្ជយមង្គលេអបរាជិតបលង្កេសីសេបតវិបោករេអភិសេកេសពពុទ្ធានាងអកេបតតោបមោសតសុញ្ញាខតតាំងសមង្គលាំងសុពភាតាំងសហតិតាំងសកណោសមហតតោចសយោថាំងប្រមចារីសពតិខេណង្កាយកម្មងវាចាកម្មងបតិង្កេណង្បតិង្កេណង្មនោកម្មងបនិធិតេបតិអខេណាបតិអខេណានិកាត្វានិលភន្តតតេបតិអខេណេអវិស័យកេសាពពុទ្ធានាងអកេបតតោបមោសតិសុញ្ញាខតតាំងសមង្គលាំងសុពភាតាំងសហតិតាំងសកណោសមហតតោចសយាថាំងប្រមចារីសុពតិអខេណាំងកាយកម្មងវាចាកម្មងបតិអខេណាំងបតិអខេណាំងមនោកម្មងបនិធិតេបតិអខេណាបតិអខេណានិកាធ្វានិលភន្តតេបតិអខេណេសុញ្ញាកាតាំងសមង្គលាំងសុពភាតាំងសហតិតាំងសកណោសមហតតោចសយាថាំងប្រមចារីសុពតិអខេណាំងកាយកម្មងវាចាកម្មងបតិអខេណាំងបតិអខេណាំងមនោកម្មងបនិធិតេបតិអខេណាបតិអខេណានិកាធ្វានិលភន្តតេបតិអខេណេបាទសូមអូនប្រុសប្អូនស្រីចាំស្រូបផ្សែងជ័យដែលលោកមេបាទុយធំអមវិញមិញc o m
បាទអរគុណបាទបាយខុនបាយខុនអោចងដៃបាយខុនបាយខុនអោចងដៃចងចងចងចំនីស័យចងដៃកូនស្រីនិងកូនប្រុសចងភ្ជាប់ចងភ្ជាប់នីស័យចងដៃកូនស្រីកូនប្រុសសូមអញ្ជើញអញ្ជើញលោកមេបាមេតាបៃតាទាំងអស់បាទបាច់ចង់ខ្វាយទេបាទអញ្ជើញលោកមេបាមេតាបៃតាទាំងអស់ផ្ទាល់ទឹកមានទាំងអំបងលោកចៅប្រសិទ្ធទីប្រងព្រមតើតើគៀនកាន់ដៃអំបងលោកចាប្រសិទ្ធទីប្រងព្រមមេតាបៃតាទាំងអំតើតើគៀនទាំងអំបងលោកចាប្រសិទ្ធទីប្រងព្រមតើតើគៀនទាំងអំបងលោកចាប្រសិទ្ធទីប្រងព្រមថ្ងៃនេះថ្ងៃនេះអត់ថ្ងៃជាថ្ងៃបានពេលីអត់ជួបជុំថ្ងៃនេះថ្ងៃនេះមកមកចងដៃឆ្វេងឲ្យកូនចាំពុកចងដៃស្ដាំឲ្យកូនចងដៃឆ្វេងឲ្យកូនចាំពុកចងដៃស្ដាំកូនអើយកូនអើយរក្សាម៉ែអើយពៅរក្សាភរិយាស្វាមីរក្សារក្សាម៉ែពៅរក្សាភរិយាស្វាមីចាំទុកចាំទុកចោះណាថ្ងៃពោជ័យពោជ័យអមែទុកមេកូនចាំទុកចោះណាថ្ងៃអំបងអំបងបីសរសៃចងដៃថ្លៃលើលួង
មៀងអំបងអំបងបីសរសៃចង់ដៃថ្លៃ